បបងអាចជាគ្រូបរិញ្ញាហើយទៅធ្វើជាកម្មជនបាត់ហាបងខ្សាច់ពីតលេរមកលុបបងជំរាបសួរបងទាំងអស់គ្នាខ្ញុំឈ្មោះឡុងកុនធាជាកម្មជនបាត់ហាចលនានៅបាខំជាតិហើយតាំងពីខ្ញុំចាប់ផ្ដើមបបងអាជីពជាគ្រូបរិញ្ញាធ្វើការជាកម្មជើងចលនាមេដាធម្មជាតិម្ដាយខ្ញុំក៏ទំដែររៀបរៀងឬក៏ហាមឃាត់ខ្ញុំមិនឲ្យធ្វើការទេមានតែជំរុញលើកទឹកចិត្តបន្ថែមទៀតអញ្ចឹងមកផ្ទះក្រៅពីទទួលបានភាពកក់ក្ដៅពីម្ដាយហើយក៏ទទួលបានកម្លាំងចិត្តពីគាត់ដែលធ្វើឲ្យអាចមានកម្លាំងចិត្តកាន់តែខ្លាំងដើម្បីទៅតតាំងក្ដីនៅតុលាការដើម្បីបង្ហាញអំពីភាពស្អាតស្អំក្នុងនាមយើងជាពលរដ្ឋស្អាតស្អំម្នាក់ហើយក៏អាចថាចង់លើកទឹកចិត្តទៅដល់ឪពុកម្ដាយគ្រប់រូបដែរដែលគាត់មានកូនគាត់ដែលជាអ្នកដែលធ្វើការងារសង្គមជាយុវជនសកម្មជាយុវជនដែលចូលរួមខ្វល់ខ្វាយពីបញ្ហាសង្គមគួរតែលើកទឹកចិត្តពួកគាត់ជាជាងដែរហាមឃាត់ពួកគាត់មិនឲ្យចូលរួមឪពុកម្ដាយគ្រប់រូបតែងតែស្រឡាញ់បារម្ភពីកូនតែការដែលគាត់ធ្វើការងារដើម្បីប្រយោជន៍រួមវាមិនជារឿងដែរគួរឲ្យខ្មាស់គេទេតែវាជារឿងគួរឲ្យមានមោទនភាពបើគាត់ជាប់ពន្ធនាគារតែតែគាត់ធ្វើការងារដើម្បីប្រយោជន៍រួមវាជារឿងគួរឲ្យមានមោទនភាពបុគ្គលដែរកាប់បំផ្លាញព្រៃឈើបុគ្គលដែររំលោភសិទ្ធិមនុស្សបុគ្គលដែររំលោភបំពានទៅលើដីធ្លីរបស់អ្នករដ្ឋីទេចែកជាបុគ្គលដែរគួរឲ្យខ្មាស់គេឬអើបងមកគាត់អរដល់មកគាត់អរដល់ហើយឡាយយើងដើរទៅលើវិញណាយើងយើងទៅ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 ខ្ញុំអត់ដែលមានក្តីសម័យចង់ខ្លាយជាសកម្មជនបរិស្ថានទេហើយក៏អត់ដែលនឹងដឹងថាតើសកម្មជនបរិស្ថាននឹងជាអីពីគាត់ធ្វើការងារអីគេក៏ខ្ញុំអត់ដឹងដែរតែក្រោយមកនៅពេលដែលខ្ញុំបានជួបជាមួយនឹងបងប្រុសយឹមលៀងហីអាចថាជាសញ្ញាដំបូងមួយដែលខ្ញុំបានរៀនជាមួយគាត់ហើយខ្ញុំដឹងពីសញ្ញាខ្លះខ្លះអីជាសកម្មជនបរិស្ថានខ្ញុំចាប់ផ្ដើមតាមដានព័ត៌មានខ្ញុំចាប់ផ្ដើមដឹងអំពីបញ្ហាមួយចំនួនហើយអីដែលជាកម្លាំងជំរុញចិត្តធំរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំឈប់ពីគ្រូបរិញ្ញាហើយទៅធ្វើជាសកម្មជនបរិស្ថាននេះគឺដោយសារតែខ្ញុំទទួលបានគំរូភាពពីសហគមន៍នៅព្រៃប៉ារ៉ូកាដែលគាត់ជាសហគមន៍ការពារព្រៃឈើកាលនោះនៅពេលដែលខ្ញុំទៅដល់សហគមន៍អញ្ចឹងខ្ញុំចាប់ផ្ដើមគិតថាខ្ញុំគួរតែចាប់ផ្ដើមធ្វើអីម្យ៉ាងប៉ុន្តែក៏អត់ទាន់ច្បាស់ថានឹងទៅធ្វើអីដែរតែនៅក្រោយមកនៅពេលដែលខ្ញុំបានមើលវីដេអូរបស់សកម្មជនបដិឋានចលនាមេដាធម្មជាតិខ្ញុំទទួលបានគំរូភាពពីពួកគាត់ខ្ញុំឃើញពួកគាត់ជាយុវជនក្មេងៗពួកគាត់មានភាពក្លាហាននៅក្នុងការធ្វើការងារដើម្បីការពារបរិស្ថានពួកគាត់ហ៊ាននិយាយការពិតទោះបីជាពួកគាត់ត្រូវបានប្រឈមចាប់ដាក់ពន្ធនាគារត្រូវបានគេគំរាមកំហែងគ្រប់រូបភាពតែពួកគាត់នៅតែមិនចុះចាញ់ពួកគាត់នៅតែក្លាហានដូច្នេះហើយពួកគាត់គឺជាគំរូភាពមួយសម្រាប់ខ្ញុំឲ្យខ្ញុំអាចចូលរួមបន្តការងារជាមួយនឹងពួកគាត់ខ្ញុំចង់បង្ហាញទៅដល់រដ្ឋាភិបាលដូចគ្នាដែរថាពួកយើងមិនចោះចាញ់
ពួកយើងនៅតែបន្តការងារនៅក្នុងបុព្វហេតុដើម្បីការពារធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាដែលយើងមិនរៀបថយដោយសារតែការចោតប្រកាន់ការគម្រាមកំហែងនៅគ្រប់រូបភាពណាមួយទេហើយបើសិនជាយើងធ្លាប់លើកឡើងតែដដែលការចាប់យើងដាក់ពន្ធនាគារការគម្រាមកំហែងយើងគ្រប់រូបភាពមិនមែនជាហេតុផលឬមួយដែលអាចប្រឈមពួកយើងមិនឲ្យធ្វើការងារឬក៏បន្តបេសកកម្មនៅក្នុងការពារការពារធនធានធម្មជាតិទេគឺបើរដ្ឋាភិបាលចង់ឲ្យពួកយើងធប់ងាយស្រួលមែនតើរដ្ឋាភិបាលគ្រាន់តែឈប់បំផ្លាញធនធានធម្មជាតិរដ្ឋាភិបាលគ្រាន់តែការពារធនធានធម្មជាតិរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនោះយើងនឹងឈប់តែខ្លួនឯងបើសិនមកខ្ញុំធ្វើបាននាំខ្លួនទៅពន្ធនាគារខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែរឹងមាំកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តនៅតែបន្តធ្វើការងារបន្តទៀតនៅតែហ៊ាននៅក្នុងការអនុវត្តសិទ្ធិសេរីភាពខ្លួនឯងដើម្បីការពារធនធានធម្មជាតិការពារបរិស្ថាននៅក្នុងប្រទេសកម្ពុជារបស់យើងហើយនៅពេលដែលយើងជាប់ពន្ធនាគារអីដែលយើងចង់ដឹងអំពីតើមានអ្នកមានយុវជនដែលគាត់នៅបន្តធ្វើការងារបន្តពីយើងទៀតអស់អានឹងជាអីដែលយើងចង់ដឹងហើយនៅពេលដែលយើងដឹងថាមានយុវជននៅតែបន្តធ្វើការងារបន្តពីយើងទៀតនោះគឺជាក្តីសង្ឃឹមរបស់ពួកយើងទាំងអស់គ្នាហើយអីដែលយើងបារម្ភថាមានអ្នកធ្វើការងារតពីយើងទៀតតែខ្ញុំជឿថានៅពេលដែលអវត្តមានរបស់ពួកខ្ញុំនឹងនៅតែមានយុវជនដែលគាត់នៅតែធ្វើការងារបន្តទៀតព្រោះនៅពេលដែលខ្ញុំជួបជាមួយយុវជនជាច្រើនគាត់និយាយថាគាត់នឹងនៅតែបន្តធ្វើការងារបន្តទៀតទោះជាមានរឿងអីកើតឡើងក៏ដោយហើយនឹងឯងគឺជាក្តីសង្ឃឹមដែលពួកគាត់បានផ្ដល់មកឲ្យខ្ញុំខ្ញុំយល់ថាទោះជាខ្ញុំជាប់ពន្ធនាគារ10ឆ្នាំក៏អត់ជាបញ្ហាដែរនៅពេលដែលខ្ញុំដឹងថាមានយុវជននៅតែបន្តធ្វើការងារបន្តទៀត